បាទដល់គាត់បើកបាទសរុបទីគាត់ហ្នឹងបានចលឿនបុកពេញហឹងបណ្ដាលឲ្យកង3ហ្នឹងបាទបាទនេះដួលបាទត្រឡប់ត្រលឹងតែម្ដងបណ្ដាលឲ្យម៉ូតូហ្នឹងរួចរងការខូចខាតយ៉ាងដំណំតែនេះរងរបួសធ្ងន់ធ្ងរទៅបានបញ្ជូនទៅមន្ទីរពេទ្យបាត់ហើយបាទប្រហែលយើងបាទនេះម៉ូតូបាទរួចចូលគ្នាអស់ហើយប្រហែលយើងបាទខ្ញុំធម្មយើងមិនទាន់ដឹងថាម៉ូតូនេះគាត់ដឹកភ្ញៀវអីក៏អត់អីក៏អត់ទេបាទប្រហែលយើងបាទនេះអូអត់ផ្លាក់លេទៀតបាទម៉ូតូបាទស៊ូរូបាទតដងកង់3ខ្មែរប្រហែលយើងបាទបាទនេះតិចអស់ហើយប្រហែលយើងបាទតិចអស់តែម្ដងបាទបាទរយន្តរីទំនើបនេះដែលប្រពាក់ផ្លាក់លេខភ្នំពេញ2CA 375បាទនឹង85បាទរោងការខូចខាតបាទឈៀងខាងមុខបែកឈៀងនឹងកាងបាទនឹងនេះបាទលបើកបាទកព្លៀងខាងឆ្វេងនេះប្រហែលយើងបាទបាទឥឡូវកណ្ដាលស្រាចរនេះមិនទាន់មានវត្តមានបាទអាមាត់កិច្ចមូលដ្ឋានបាទចុះមកនៅចំណុចទីតាំងកើតហេតុនៅឡើយទេព្រមយើងបាទឥឡូវបាទឡាននឹងកង់3នៅបាទកណ្ដាលផ្លូវតែម្ដងព្រមយើងបាទនេះដឹងមកអីទេអូ Ford ព្រមយើងបាទ Ford បាទនេះបាទខ្ញុំដល់ឃើញ Ford មកស្គាល់ Ford ហើយដឹងមើលអង់គ្លេសចប់ហើយព្រមយើងដល់មិនសូវបាទប៉ុនអង់គ្លេសទេបាទបាទរយន Ford ព្រមយើងបាទរយន Ford បាទបុកជាមួយកង់3បាទបណ្ដាលឲ្យកង់3ហ្នឹងបាទខ្ទេចទីបាទចូលគ្នាតែម្ដងបណ្ដាលរងបាទរបួសធ្ងន់បាទមនុស្សមួយបាទនេះព្រមយើងបាទខ្លួនកាត់ហេតកង់3នេះគាត់បើកតាមបណ្ដោយផ្លូវ199ហ្នឹង6ម្ដងនេះព្រមយើងចេញមកពីចំណុចនេះវិញព្រមយើងបាទនេះបាទចេញមកពីផ្លូវនេះបាទក៏បត់ចូលឡើងមកនេះបាទសាប់ឡានបាទវ៉ននេះគាត់លៀងលឿនដែរបុកអូសយកទៅតែម្ដងបាទបណ្ដាលឲ្យម៉ូតូកាច់បាទលើកទៅមុខរួចបាទនៃរយន្តបាទរោងការខូចខាតយ៉ាងដំណំដែរបាទព្រមយើងបាទបណ្ដាលឲ្យបាទខាងចាស់កង់3ទុកទុកហ្នឹងបាទកង់3ខ្មែររងរបួសបាទខ្លួនមួយបាទតាមបានជួទៅមន្ទីរពេទ្យបាត់ទៅហើយបាទព្រមយើងបាទករណីស្រាចរនេះមិនទាន់មានដំណោះស្រាយយ៉ាងណាឡើយទេព្រមយើងរសារខាងផ្កាកង់3ក៏រងរបួសឥឡូវសល់តែរយន្តនៅកង់3នៅបាទកណ្ដាលផ្លូវតែម្ដងបាទគឺឥឡូវនេះមិនទាន់មានវត្តមានបាទមាត់កិច្ចបាទមូលដ្ឋាននឹងជំនាញសាចរមកធ្វើការពុះវែងបាទយករថយន្តមកអែបខាងនៅឡើយទេនឹងកង់3បាទឥឡូវនៅកណ្ដាលផ្លូវតែម្ដងបាទកំពុងដាក់ភ្លើងសញ្ញោសុំភ្លើងភ្លើងភ្លើងបាទបងប្អូនយើងមកលឿនបានចាប់អារម្មណ៍បុកពីក្រោយទៀតបាទឡាតែមានបញ្ហាអីចឹងព្រមយើងបាទបាទប្រហែលជួយ share និងចែករំលែកបាទព្រមមានម្នាក់មួយផងនៅបងប្អូនយើងបាទបងសូមតាមប្រុងប្រយ័ត្នពួកអរគ្នាជាពិសេសបងប្អូនដែលឆ្លងផ្លូវបាទបត់ឆ្វេងបត់ស្ដាំបាទឆ្លងចុះឆ្លងឡើងមើលផងបាទបាទប្រយ័ត្នប្រយែងផងយូរនឹងការឆ្លងមើលផងបាទកុំចេះឆ្លងរយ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 បាទឡានបាទផ្លូវអត់ភាពគេគេមកលឿនលឿនលឿនបាទមិនបានចាប់ប្រាំងតួនក៏បុកបាទពេញហឹងតែម្ដងបាទបាទស្រាចរកាលឡើងរាល់ថ្ងៃដោយសារផ្លូវបត់ឆ្វេងបត់ស្ដាំឆ្លងចុះឆ្លងឡើងផ្លូវប្របីជា4ផ្លូវប្របីជា3ហ្នឹងបាទបុកញឹកបុកញយបងបាទសងរាល់ថ្ងៃតែម្ដងបាទចឹងសំណពរបងប្អូនយើងបាទបងសូមមេត្តាប្រុងប្រយ័ត្នពួកអ្នកគ្នាបាទបងប្អូនសូមបាទជាស្រ័យគ្នាគ្នាព្រមយើងបាទទើបមានស្រាចរនេះបាទកាលឡើងបាទយើងបាទបងបាទมันមានការប្រុងប្រយ័ត្នទេបាទស្រាចរកាលឡើងនិយាយរាល់ថ្ងៃតែម្ដងបាទទេណែអីអត់ទេខ្ញុំជិះកាត់ដល់មកវិញវាយដល់ក្រានទៅបាទដល់ក្រានទៅបាទកាលនេះខាងលើនេះមិនទាន់មានដំណោះស្រាយយ៉ាងណានៅឡើយទេព្រោះយើងដោយសារមិនទាន់មានមកបើកបើកឈប់អញ្ចឹងគេមកពីក្រោយលឿនទឹងទៀតបាទយ៉ាប់មែនតើហ្មងបាទបើកផ្លូវធំមកបើកឈប់ងក់បាទអញ្ចឹងយ៉ាប់បាទគ្នាមកពីក្រោយលឿននេះអាចចាប់អារម្មណ៍បុកក្រោយទៀតមានបញ្ហាទៀតបាទបាទអញ្ចឹងណែមកចង់មើលអែបខាងសិនទៅបាទបាទចង់មើលអែបខាងអែបស្ដាំនេះចុះមកមើលមកបើកបើកឈប់ងក់កណ្ដាលផ្លូវនេះវាត្រឹមត្រូវទេបាទត្រឹមត្រូវទេបាទ
បាទគេមកបុកទឹងខុសគេអ្នកក្រោយទៀតយើងបើកឈុំងក់អញ្ចឹងវាបាទដែរបាទលុយឡានព្រួយហ្នឹងដែរខ្ញុំទៅការបាទផ្សាយមីហ្នឹងបាទគាត់បើកមកវិញហួយបាទបើកឈុំងក់មើលឡានមើលបាទកង់3ហ្នឹងបាទអញ្ចឹងមិនថាហ្នឹងបាទយើងចង់មើលចង់អីហ្នឹងអែបខាងហើយបាទហើយដល់ស្ដាំទៅបាទចុះមើលទៅបាទមើលមកឆ្អែតទៅបាទមើលឡើងទៅបាទទៅទៀតទៅក៏មកហើយបើកម្ដងនឹងឈប់ងក់នឹងវាបបាដែរអញ្ចឹងបងប្អូនយើងបើកពីក្រោយនោះបានចាប់អារម្មណ៍នឹងតឡានទៅមុខឈប់ភ្លាមអញ្ចឹងវាណាចាប់ប្រាំងតមកបុកភឹងតែម្ដងបាទមានបញ្ហាខុសអាគ្នាក្រោយនឹងបុកពីក្រោយទៀតបាទអញ្ចឹងវាបបាដែរបាទករណីស្រាចោយើងវាបបាណាអាយើងប្រយ័ត្នណាគេមិនប្រយ័ត្នបាទមានបញ្ហាដែរយើងប្រយ័ត្នហ្នឹងឯងបាទអញ្ចឹងវាថាករណីស្រាចោវាមើលអត់ឃើញព្រោះយើងមកមានអត់ឃើញទេបាទពុជសេចក្តីបាទស្លាប់នេះមួយបាទយើងគោមើលមិនឃើញដែរបាទមើលឃើញទេបាទតែសាប់ស្អាតភ្លាមតែលបលបភ្លាមដល់អញ្ចឹងវាថាបាទពីមើលអត់ឃើញព្រោះអញ្ចឹងយើងបាទចូលរួមប្រយ័ត្នទាំងអស់នេះទៅបាទប្រយ័ត្នទាំងអស់នេះទៅបាទធ្វើម៉េចទេបាទវាថាបាទគោះណាក់ដោយចៃដនបាទមានណាចង់ឲ្យកើតឡើងបាទមានណាចង់ឲ្យមានបាទកាលនេះអញ្ចឹងនេះដល់កើតឡើងមានអីចំណេញទេបាទខុសខាតរយន្តបាទលបទាំងខ្លួនបាទអត់តាំងថាបកាដើម្បីធ្វើរយន្តបាទដើម្បីមើលជំងឺបាទវានិយាយរួមបាទវាបាទខាតទាំងអស់តែម្ដងបងយើងបាទខាតទាំងអស់តែម្ដងបាទនិយាយវាខាតទាំងអស់តែម្ដងបាទអញ្ចឹងយើងចូលរួមបាទគ្រូច្បាប់ត្រាចរទាំងអស់នេះទៅបើកបោសូមមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាទៅបាទបាទត្រាចរមិនមែនកើតឡើងទេដូចថាយើងបើកបោដោយមិនមានការប្រុងប្រយ័ត្នបាទបើកបោដោយបាទមិនគ្រូច្បាប់បាទដូចហ្នឹងហើយបាទបាទនេះបុកអូផ្លាក់លេខយោអានេះផ្លាក់លេខអឺទីគេបងយើងបាទផ្លាក់លេខទីគេទេបាទរបស់មកដាច់កាងក្រួយសិចតែម្ដងម៉ូតូខាងមុខបាទពេលនេះបាទអូជួបតែម្ដងបាទអូជួបតែម្ដងលេចទៅមុខបានឈប់ចំណឹងតែម្ដងនេះពេលយើងបាទងបីនឹងឌូស្អីទេបាទដឹកអីខ្លះនេះបាទមានតែស្បែកជើងមានអីប្រយោជន៍បាទនឹងនិយាយគាត់លូអីដឹកអីរត់មិនដឹងអីមិនដឹងប្រយោជន៍បាទឥឡូវតិចហើយបាទអូបាទតាមផ្លូវតែម្ដងបាទបាទចំណៃរថយន្តនេះពួកខាងពួកបុកប្រហែលបុកចំហៀងប្រយោជន៍បាទនេះបុកចំហៀងនេះបាទដោយសារខូចខាតចំហៀងប្រយោជន៍បាទបែកស្ទប់បាទកាងចំហៀងបាទគោរពម៉ាស៊ីនចំហៀងបាទនឹងនេះបាទកលៀងចំហៀងនេះបាទលបើក៏ហើយបាទអញ្ចឹងបុកបាទចោលចំហៀងបាទនេះបាទបុកចោលចំហៀងហ្នឹងបាទនេះនេះបាទបុកចោលចំហៀងហ្នឹងបាទនេះបាទបុកចោលចំហៀងហ្នឹងបាទដាក់ដាច់កាងតែម្ដងបាទបុកចោលពីមុខវាត្រូវនេះហើយបាទអញ្ចឹងបុកចោលបិឆិតចំហៀងបាទសាគាត់គេចមកផុតព្រមយើងមកគេចមកផុតគាត់ផុតក៏បុកតែម្ដងបាទបាទឥឡូវដាច់អស់ហើយបាទម៉ូតូបាទព្រមយើងបាទនេះរបូតពុករបូតលបាញអស់ហើយបាទព្រមយើងបុកអស់ហើយបាទបាទទីតាំងនេះកាលឡានតាមរយផ្លូវ271តែម្ដងដែលនៅបាទស្កាត់ទឹងមជ័យបាទទី2បាទខណ្ឌមានជ័យរីទីមកពេញគឺនៅបាទជិតនឹងបាទលបងប៉េរ៉ូស៊ីតែម្ដងបាទនៅជិតផ្សារបាទវ៉ាណាតែម្ដងព្រមយើងបាទជិតផ្សារវ៉ាណាតែម្ដងបាទបាទឥឡូវមានអីទេបាទអ្នកលបទៅពេទ្យបាទឥឡូវមិនទាន់មានដំណោះស្រាយទេណាដល់អត់ឃើញសមត្ថកិច្ចមកតែម្ដងបងស្ងាត់សមត្ថកិច្ចឆ្ពឹងបាទសូនបាទបាទយឺតយ៉ាវយឺតសមត្ថកិច្ចម្ដងបាទគាត់មកលឿនទៅបាទវោះវែងយកបាទកង3រយន្តម៉ែបខាងវិញបាទនេះតិចបាទឥឡូវសមត្ថកិច្ចបាទចង់ប្រមាណហើយអត់ឃើញមកផងបាទគាត់ជាប់បាទសម្រានជាប់អីម្ដងនេះបាទសម្រានអស់ហើយមកទៅបាទយ៉ាជួយ
ទៅមើលអូនបាទទៅអីបងស្រ័យហើយដែរបងអើយបងអត់បស្រ័យហើយដែរបងអើយបាទស្រ័យហើយដែរអើយអស់ហើយអូបងអូចាស់ក៏បីមែនបងបាទអូអីអូអស់ហើយអូដៃលីងហ្មងមិនដែរបងគាត់សងនងបានទេបងសងមួយអស់ហើយប្រហែលបងនងបានបងអើយអូហ្នឹងចូលមករយយូរយូរបាទយូរយូរអូចឹងលពូភៀវម្នាក់បងណាបាទអូខេប៉ានេះបងប្រុសជាម្ចាស់ហងបីគាត់បាទដាច់កែងដៃដាច់ជើងគាត់ដែរព្រោះយើងបាននេះបាទជាមក្លែងខ្លាក់ពីនឹងដែរនេះបាទបាទអូដប់ភៀវហើយលពូភៀវមួយទៀតបាទព្រោះយើងបាទលពូលពូភៀវទេបាទនេះបងម្ចាស់ហងបីបាទឥឡូវគាត់បាទសរតំណហើយលើតា900បាទបាទកង900ហើយចប់រឿងឥឡូវកង3អូយកង3បាឡានបើកទៅបាត់ហើយបាទមកណាមកណីបាទបាទចាប់បើកស្រែនចូលដែរម្ដងបាទបាទឥឡូវខាងបងម្ចាស់បីដោះស្រាយជាមួយម្ចាស់រថយន្តដែលតកាបុកគាត់ហ្នឹងបាទទឹកប្រាក់បាទ900ដុល្លារបាទបញ្ចប់រឿងទៅហើយយើងបាទបុកអូសហៅដែរបាទនេះបាទបុកអូសតាំងពីទៅបាទនេះបាទអញ្ចឹងបាទគាត់ធ្វើការបាទសម្រុបសម្រួលនេះហើយហើយបាទខាងរថយន្តហ្នឹងសងគាត់បាទ900ដុល្លារបាទដើម្បីបញ្ចប់រឿងតែម្ដងបាទឥឡូវរថយន្តបើកចេញទៅបាត់ហើយបាទបាទគាត់រងលបុះដែរបាទព្រមទៅអូសដៃបាទដាច់ដៃដាច់ជើងខ្លាំងដែរនោះបាទរួចលបុះភៀវម្នាក់បាទតែគាត់ថាការជីមក្រោយហ្នឹងប្រមយើងបាទលើរួយបងលើរួយហ៎អុយជួយគាត់តិចមកអុយជួយជួយលើគាត់តិចមកអេអេតឡានមែនមកជិលើកជួតតិចជិលើកគាត់តិចមកជួយទៅគាត់នេះហៅតឡានហ្មងជាបាទឥឡូវហៅបងអូនជួយលើកបាទកង់3គាត់ដោយសារគាត់បាទសម្រាប់រឿងបញ្ចប់រឿងហើយប្រហែលជាងបាទសំណង900បាទ900ដុល្លារបាទបញ្ចប់រឿងឥឡូវបងប្អូនយើងជួយលើកបាទអូសចេញពីផ្លូវបាទអូសចេញផ្លូវបាទកុំឲ្យបងប្អូនយើងបើកមកឲ្យដឹងបុកបន្ថែមយើងព្រោះយើងបាទបាទហ្នឹងបាក់បាទមិនសំខាន់ដល់សមត្ថកិច្ចទេបាទមិនខានដល់សមត្ថកិច្ចទេបាទគាត់ធ្វើការប្រមូលហ្នឹងវាស្រួលដែរបាទយើងយកធ្វើរៀងខ្លួនបាទដើម្បីរបួសរៀងខ្លួនទៅបាទជឿវិញឆ្ងាយជ្រៅអញ្ចឹងពេលយើងបាទណាវិញមកនៅបុកពេររុស្ស៊ីបងបុកពេររុស្ស៊ីបាទរថយន្ត Ford រៀមនៅបុកបាទកង់3បាទខ្មែររបួសភៀវម្នាក់បាទបងនេះបងប្រុសបាទរឿងលបួដែរបាទដាច់ដៃដាច់ជើងអស់នោះបាទដោយសារបុកអូសយកទៅម្ដងកាច់យកទៅម្ដងបាទឥឡូវដាច់កែងដៃកែងហើយឥឡូវគាត់សម្រួលសម្រួលនេះបាទជាទឹកប្រាក់សងមកខាងកង់3បាទ900ដុល្លារបាទដើម្បីចប់រឿងឥឡូវឡានបើកចេញបាត់ហើយបាទឥឡូវបងប្អូនយើងជាអ្នកសារព័ត៌មានមកជួយលើកជួយអីដែរដើម្បីអូសកង់3យកទៅខាងបាទដើម្បីបាទមានហានិភ័យថែមទៀតបាទខ្លាចបងយើងបើកបោមកលឿនអត់ដឹងបាទចាប់ប្រាំងអត់ទាន់បុកថែមនេះអញ្ចឹងបាទអញ្ចឹងគាត់បាទលើកយកដាក់បាទទៅខាងបាទមានធ្វើកង់3ខ្លួនឯងបាទតើមើលរួមខ្លួនឯងឥឡូវគេសងដំណងមកភ្ជាប់រឿងទៅហើយមិនសំខាន់ដល់សមត្ថកិច្ចបាទវល់ដល់គាត់ទេបាទហ្នឹងហើយបាទ
បាទអរគុណអ្វីមិត្តបាទជីចុងក្រោយសំណពព្រមយើងបាទបងសូមតាប្រុសប្រយ័ត្នពួកអរគ្នាបាទបងសូមគ្រូច្បាប់ប្រជាចរនឹងភ្លើងផ្លាករាចរទើបមានស្រាចរនេះកាលឡើងបាទមួយទៀតដែរបាទបងកុំសាគ្រឿងស្វឹងបាទស្វឹងសូមកបាទបងបាទបាទបងសូមកបាទបុកព្រមយើងបាទអរគុណអ្វីមិត្តក្រាបនេះដែរខ្ញុំបាទបាទឈុំកងារបាទទ្វីដបីបាទក៏សូមបិទចប់ខ្លាយតែប៉ុណ្ណេះប្រិមិត្តយើងបាទមុននឹងបញ្ចប់ពួកក្រែអំណរអរគុណដល់ប្រិមិត្តដែលយងគ្រប់គ្រងរកការផ្សាយផ្ទាល់ពីអង្គភាពសាព័មាន01ទ្វីអនឡាញផងដែរហើយខ្ញុំសូមអធិស្ឋានផងដែរយកមកថាបាយទៅមានពាក្យសម្ដីណាលូលូផខាន់ណាំសំរុំសូមអធិស្ឋានដល់ពុកម៉ែបងប្អូននិងប្រិមិត្តគុំវិធានផងដែរបាទគណៈពលីដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា